โอเคสุดท้ายอันนี้จังยังต่อวิดีโอ Windows Server 2022บางยังทีวิดีโอนี้ใครได้ยังจังบ้างจะต้องช่วยในการ add group permission ต่อ user หรือต่อ group ตามวยในขนม active directory user computer บางยังในขนม domain controller บางยังจังยังวาง server manager บางยังไม่ยังจะ tool จะ user computer and groupចឹងយើងឃើញអូយូយើងបានបង្កើតការពីវីដេអូមុនមុនយើងបានរៀបចំវាសាថ្មីចឹងនៅទីនេះយើងមានរៀនកុំព្យូទ័រ101គ្រប់រៀនកុំព្យូទ័រ101 OU ដែលខ្ញុំបានបង្កើតឲ្យ under man OU ឬក៏ parent OU នឹងគឺរៀនកុំព្យូទ័រ101ចឹងកន្លែងគ្រប់នេះខ្ញុំមានគ្រប់ប្រព័ន្ធនេះហើយចឹងទៅហើយនៅក្នុងនេះគឺខ្ញុំមាន user មានអីទៅតាមអីដែលខ្ញុំត្រូវការអញ្ចឹងខ្ញុំ example ធ្វើការបង្កើត user cell នេះមួយโอเคខ្ញុំ copy password នេះដាក់យកមកមកខ្ញុំចង់ឲ្យ assign permission user cell មួយនេះអាចឲ្យគាត់ទៅ reset password អាចឲ្យគាត់ reset create user app ផ្សេងៗបាននៅក្នុង OU cell របស់គាត់អញ្ចឹងខ្ញុំអាច right click លើ OU cell delegate control manage ចឹងបន្តការងាររបស់យើងអាចចឹងយើង add add user cell លេខ1នេះចូល next ចឹងអ្នកគ្នាឃើញនេះ create delete and manage user account ចឹងខ្ញុំឲ្យគាត់មាន permission create delete and manage user account ក៏បានឬក៏ឲ្យ reset the password ទេចឹងខ្ញុំអាចដាក់ឲ្យគាត់ reset the password បានទេ next finish នឹងគឺជារបៀបមួយចាំបើសិនជាអ្នកគ្នាចង់អាសាញ permission ឲ្យគាត់ឲ្យ cell នឹងមាន permission ទៅ app ផ្សេងទៀតអ្នកគ្នាអាចចូលមកកន្លែង user នេះដើម្បីមើលថាយើងចង់ឲ្យគាត់មាន permission នៅលើក្រុមណាមួយនៅក្នុង domain controller របស់យើង key admin enterprise key admin enterprise admin domain user domain guest domain controller domain computer ឬក៏ domain admin ផ្សេងៗយើងអាចអាសាញលើនឹងចាំសិនខ្ញុំ add ចង់ add user cell លេខ1នេះជា domain admin យើងអាចចុច add មកឬក៏ចុច DNI admin យើង addជា DNA admin មកចូល member ហើយខ្ញុំ add user cell មួយនេះចូលហ្នឹងគឺ sample ខ្លីៗតទៅជាមួយនឹងការ add user តែបើសិនជាខ្ញុំត្រូវការ add ចូលទៅ group អញ្ចឹងខ្ញុំអត់ចង់ add ច្រើនដងទេប្រហែលថាក្នុង team IT ខ្ញុំមាន group មាន user ប្រហែលជា10 20នាក់បើខ្ញុំមកអង្គុយឲ្យសានដងមួយម្ដងមួយវាពិបាកពួកអ្នកទាំង20នាក់ហ្នឹងគាត់ position ដូចគ្នា level ដូចគ្នាតម្លៃស្មើគ្នាផ្សេងៗអញ្ចឹងទៅអញ្ចឹងខ្ញុំ addមួយសន្ទលើក្រុមទាំងឡងអញ្ចឹងអ្នកដែលចូលនៅក្នុងក្រុម ITG នេះគឺគាត់មាន permission ជា domain admin អញ្ចឹងខ្ញុំចូលមកកន្លែង user នេះមកខ្ញុំចូល domain admin ហើយខ្ញុំទីក add user G នឹងចូល ITG នឹងចូលអូខេអញ្ចឹងនៅក្នុងក្រុម IT នេះគឺមាន member អត់មានទេអញ្ចឹងខ្ញុំ add ខ្ញុំមកមើល IT នេះIT user IT លេខ1នេះយើងមើល member គាត់មាន member ជាមួយអណាទេ default គាត់ got set នៅក្នុងក្រុមជា domain user ធម្មតាទេអញ្ចឹងខ្ញុំ add គាត់ចូលខ្ញុំ add គាត់ទៅកាន់ខ្ញុំ right click លើហ្នឹងខ្ញុំ add to group ខ្ញុំ add គាត់ទៅកាន់ក្រុម IT ITG ស្ងខ្ញុំអាចបើកមកខ្ញុំមើលនៅក្នុង member out គាត់នៅក្នុង IT IT group ITGចឹងនៅក្នុង ITG នេះយើងដល់មកគ្លិកមកយើងមើលកន្លែង member នេះគឺ member ប៉ុណ្ណេះហើយ member of domain admin អញ្ចឹងបើណាគាត់ជា domain admin គឺគាត់មានសិទ្ធិ remote ចូល computer របស់យើងមិនថា local remote មិនថាមិនថា log in direct ឬក៏លក្ខណៈតាម remote ទេគឺគាត់អាចចូលមក control លើ dashboard របស់យើងនេះ server manager របស់យើងនេះគាត់អាច manage ទៅលើ active directory user at computer របស់យើងនេះបានទាំងអស់អញ្ចឹងណាโอเคហ្នឹងគឺជារបៀបក្លែងមួយទៅតោងជាមួយនឹងការ assign add គ្រប់ permission អីផ្សេងៗទៅកាន់ user ទៅតាមតម្រូវការរបស់យើងចង់បានអូខេក្លែងវីដេអូមានតែប៉ុណ្្នឹងទេអរគុណច្រើនយើងជួបគ្នាវីដេអូបន្តបាយបាយ